សួស្តីបងប្អូនបងប្អូនទាំងអស់គ្នាហើយនេះខ្ញុំលើកមុខម្ហូបឆាក្តៅឆ្អឹងជំនីជ្រូកមកបងប្អូនតើយើងតាមដានមើលពីធ្វើទាំងអស់គ្នាដាក់ពេញឆាហើយបីសាប់ព្រាបបាយបងប្អូនដាក់ពេញឆាយើងក្តៅរស់សិនព្រេងឆាយើងក្តៅហើយយើងចាក់ខ្ទឹមសខ្ទឹមច្រាំខ្ទឹមសយើងច្រាំឲ្យវាម៉ដ្ឋមកយើងដាក់ពងពងមកឈ្ងុយហើយយើងដាក់ពណ៌ស្លឹកត្រីខ្លះដាក់ទឹកកណ្ដាលបងប្អូនយើងដាក់ពងពងមកឈ្ងុយណាអ៊ីចឹងយើងនឹងចាំមកបងប្អូនយើងចូលជួយជាមួយគាត់ទៅត្រៃលើទៅដល់ដំណាក់ទីទៅហើយដាក់អស់ជួយទៀតណាបងប្អូនបងបានឃើញហើយយើងដាក់អន្ទេអន្ទេនឹងអន្ទេក្រៀមមកបងយើងដាក់ត្រាំទឹកហ្នឹងសិនយើងដាក់ទីមកឲ្យឡើងស្អាតនេះដើម្បីជួយពណ៌ទៅណាហើយយើងដាក់កោសស្នោយើងមកស្លាប់ព្រាបាយអាជួរហ្នឹងមកចូលបងប្អូនណាទីមកចំណងយោអាយមត្រៃនេះយើងលើកលោកតាមខ្លួនយើងបានណាបងប្អូនមិនបាច់សម្រាប់តាមខ្លួនយើងទេគឺទៅខ្លួននេះសម្រាប់ឆាច់មួយគីឡូក្រាមពីពងបាត់យ៉ាងខ្លួនស្អាតហើយយើងអាចចាក់សាច់យើងចូលមកសិតអង្គលីបងប្អូនត្រូវរៀបខ្លួនទេអញ្ចឹងយើងយកមកយើងយកទឹកស្អាតទៅយើងកាត់តុបហើយទីទៀតណាហើយដាក់ទៅយើងអាចដាក់គ្រឿងចូលបានណាបងប្អូនយើងដាក់អង្គណាដូចញ៉ាំអ៊ីចេងដាក់អ៊ីចេងហ្នឹងប្រឡាក់ទៅទៀតគេដាក់ស្បល់ឲ្យខ្ញុំទៅព្រាទៅដាក់ចូលទឹកស្នោទៅទឹកស្នោដែរនេះហើយព្រៃចោគឺដាក់ឡើងត្រាព្រាទៅគឺបានឲ្យទៅទៀតThank you.
យកទៅទាំងទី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 យើងចង់កាត់ស្អាតនេះយើងចាក់ទឹកចូលឲ្យមកជ្រោយណាបងប្អូនទឹកទៀតណាឲ្យស្អាតខ្លាំងយើងចាក់ទឹកស្បបានទឹកអាចទៅទឹកស្អិនត្រាប់ទៅបានដាក់នេះទៅឲ្យដើម្បីឲ្យសាច់យើងស្អាតណាបងប្អូនយើងដាក់ឲ្យហើយយើងកុំទាំងត្រឡប់នេះទុកឲ្យពុះបាត់ខាត់តែខាត់ទឹកនេះបានស្អិនបាយសាច់ជើងឆ្អិនល្អយើងឆាយើងដាក់ទឹកមកហូបយើងឆាហើយទៅនេះឆាហើយសាច់យើងក៏ឆ្អិនដែរបើយើងឆាឲ្យវាក្រៀមបន្តិចអានេះឆាក្រៅវាក្រៀមបន្តិចហ្នឹងហើយយើងដាក់ស្ករត្រីយើងអស់មកដាក់ក្រូចហើយដាក់អត់ហ្នឹងហើយមកទេទេញ៉ាំហើយខ្លះអត់ហើយខ្លះអូនអូនយើងចាក់ទឹកត្រីចូលបានប្រឡាក់ស្រស់ត្រីហ្នឹងអូនចាំបានដាក់ទឹកត្រីហើយយើងកូរដាក់ទៅមកទីតាំងមកមិនហើយមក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 you
យើងត្រូវយកបាយទៅអត់បានទេយើងថាត្រូវត្រឡប់ទៅដល់ត្រង់ទៅវិញអាចញ៉ាំបានហើយបងប្អូនអរគុណ